ប្រិមិត្តដឹងទេថាស្ពានដ៏វែងអន្លាយរបស់កម្ពុជាមានសន្ធឹងឆ្លងខេត្តឆ្លងសមុទ្រនិងប្រទេសណាខ្លះដែលកំពុងបង្អួតសម្រស់និងបានសាងសង់រួចស្ថិតនៅតំបន់ណាខ្លះចំណាយថវិកាប៉ុន្មាននិងសាងសង់នៅពេលណាតទៅនេះយើងនឹងសូមរៀបរាប់ដូចតទៅ1ស្ពានអ្នកលឿនឬស្ពានសឺបាសាស្ពានអ្នកលឿនស្ថិតនៅខេត្តព្រៃវែងជាស្ពានដ៏វែងបំផុតនៅកម្ពុជាទី1មានប្រវែងសរុប2215ម៉ែត្រដាក់សម្ពោធឲ្យប្រើប្រាស់កាលពីថ្ងៃទី6ខែមេសាឆ្នាំ2015ស្ពាននេះចំណាយអស់ទឹកប្រាក់សាងសង់ប្រមាណ127លានដុល្លារជាចំណុចឥតសំណងរបស់រដ្ឋាភិបាលជប៉ុននិងជាបរិភាគរបស់កម្ពុជា19លានដុល្លារ2ស្ពានកោះកុងឆ្លងទៅប្រទេសថៃស្ពាននេះមានប្រវែងសរុប1900ម៉ែត្រជាច្រកសេដ្ឋកិច្ចដ៏សំខាន់ក្នុងការជួយសម្រួលដល់ការដឹកជញ្ជូនទំនិញទៅមករវាងប្រទេសទាំងពីរពិសេសជួយសម្រួលដល់បងប្អូនប្រជាពលរដ្ឋក្នុងខេត្តកោះកុងនៅពេលមានជំងឺឬជួបគ្រោះអាសន្នផ្សេងៗត្រូវបញ្ជូនទៅព្យាបាលនៅប្រទេសថៃជាបន្ទាន់កាលពីថ្មីៗកន្លងទៅរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចទិញស្ពានកោះកុងមកគ្រប់គ្រងវិញដោយប្រជាពលរដ្ឋមិនចាំបាច់បង់ប្រាក់ពេលឆ្លងកាត់ឡើយ3ស្ពានស្ទឹងត្រែងភ្ជាប់ទៅខេត្តព្រះវិហារស្ពានឆ្លងកាត់ទន្លេពីខេត្តស្ទឹងត្រែងតភ្ជាប់ទៅស្រុកត្បែងមានជ័យខេត្តព្រះវិហារមានប្រវែង1700ម៉ែត្រការស្ថាបនាស្ពាននេះក៏តភ្ជាប់កំណាត់ផ្លូវលេខ214ពីភូមិបាចុងសង្កាត់ព្រះបាទក្រុងស្ទឹងត្រែងទៅស្រុកត្បែងមានជ័យខេត្តព្រះវិហារដែលមានប្រវែងសរុប140គីឡូម៉ែត្រគម្រោងស្ថាបនាស្ពាននឹងថ្នល់នេះបានចំណាយថវិកាសរុបចំនួន116លានដុល្លារដែលជាទឹកប្រាក់កម្ចីឥណទានពីប្រទេសចិននិងជាថវិកាបរិភាគរបស់ប្រទេសកម្ពុជា4. ស្ពានឆ្លងទន្លេសេកុងស្ពានឆ្លងកាត់ទន្លេសេកុងមានប្រវែង1075ម៉ែត្រស្ថាបនារយៈពេល44ខែជាមួយនឹងការស្ថាបនាស្ពាននេះក៏មានការស្ថាបនាកំណត់ផ្លូវលេខ7ផងដែរដែលមានប្រវែងសរុប 196.9 គីឡូម៉ែត្រការស្ថាបនាស្ពាននឹងផ្លូវនេះជាជំនួយរបស់ប្រទេសចិនដែលមានទឹកប្រាក់ប្រមាណ70លានដុល្លារនិងថវិកាបរិភាគរបស់រដ្ឋាភិបាលកម្ពុជាចំនួន4លានដុល្លារដែលបានដាក់ឲ្យប្រើប្រាស់នៅខែមេសាឆ្នាំ2008 5. ស្ពានកោះពស់ស្ពានកោះពស់ជាស្ពានឆ្លងសមុទ្រមានប្រវែង900ម៉ែត្រទទឹង12ម៉ែត្រនិងកម្ពស់32ម៉ែត្រពីលើផ្ទៃទឹកស្ថិតនៅក្នុងខេត្តព្រះសីហនុស្ពាននេះសាងសង់រយៈពេល30ខែចាប់ពីដើមឆ្នាំ2008និងសម្ពោធប្រើប្រាស់នៅខែកក្កដាឆ្នាំ2011ដោយចំណាយទឹកប្រាក់ប្រមាណ300លានអឺរ៉ូ6. ស្ពានព្រែកតាមាក់ស្ពានព្រែកតាមាក់មានបណ្ដោយប្រវែង1066ម៉ែត្រចំណាយថវិកាចំនួន43លានដុល្លារមានប្រាក់កម្ចីរបស់ប្រទេសចិនចំនួន42លានដុល្លារនិងបដិភាគរបស់កម្ពុជាចំនួន2លានដុល្លារស្ពាននេះសាងសង់នៅខែមិថុនាឆ្នាំ2007ប្រើរយៈពេល50ខែនិងដាក់ឲ្យប្រើប្រាស់នៅខែមករាឆ្នាំ2011អគុណដែលសូយោដែលបានឧបត្ថម្ភឥឡូវនេះអ្នកអាចទស្សនាភាពយន្តរាប់ពាន់រឿងច្រើនរសជាតិនៅលើទូរស័ព្ទដៃរបស់លោកអ្នកដោនឡូតសូយោដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្តបើចូលចិត្តកុំភ្លេចចុច Like និង Share ឬចុច Like បន្ទង់ See First ដើម្បីទទួលបានព័ត៌មានថ្មីៗ